បញ្ចកោណទី5ការអភិវឌ្ឍសេដ្ឋកិច្ចសង្គម Digital ដែលក្នុងនេះរាជរដ្ឋាភិបាលបន្តផ្ដោតលើកិច្ចការអាទិភាពចំនួន5គឺទី1ការកសាងរដ្ឋបាល Digital និងពលរដ្ឋ Digital ដែលមានគោលដៅយុទ្ធសាស្ត្រផ្ដោតលើការដឹកនាំធ្វើបរិវត្តកម្ម Digital ដោយរាជរដ្ឋាភិបាលធ្វើជាគំរូនិងដឹកមុខក្នុងការចាប់យកបច្ចេកវិទ្យា Digital តាមរយៈការធ្វើ Digital ពិភពពាណិជ្ជកម្មកិច្ចការសាធារណៈរបស់រដ្ឋដើម្បីពង្រឹងប្រសិទ្ធភាពការងារនិងប្រសិទ្ធភាពនៃការផ្តល់សេវាសាធារណៈជូនប្រជាជននិងវិស័យឯកជននិងការពង្រឹងអភិបាលកិច្ចផ្នែកផ្អែកលើទិន្នន័យទី2ការអភិវឌ្ឍសេដ្ឋកិច្ច Digital ធុរកិច្ច Digital ពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកនិងប្រព័ន្ធនវានុវេសន៍ Digital ដែលមានគោលដៅយុទ្ធសាស្ត្រផ្ដោតលើការជំរុញការធ្វើបរិវត្តកម្ម Digital ទៅក្នុងវិស័យសេដ្ឋកិច្ចការបង្កើតធុរកិច្ចថ្មី Digital ការជំរុញការធ្វើបរិវត្តកម្ម Digital សហគ្រាសការជំរុញការអភិវឌ្ឍខ្សែច្រវាក់ Digital និងពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកនិងការជំរុញការកសាងការអភិវឌ្ឍប្រព័ន្ធនវានុវត្តន៍ Digital ដើម្បីសម្រួលធុរកិច្ចនិងពាណិជ្ជកម្មសម្ដៅជំរុញសន្ទុះនៃកំណើនសេដ្ឋកិច្ចទី3ការកសាងនិងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធ Digital ដែលមានគោលដៅយុទ្ធសាស្ត្រផ្ដោតលើការកសាងនិងការពង្រីកហេដ្ឋារចនាសម្ព័ន្ធ Digital រួមមានការតភ្ជាប់ Digital និងហេដ្ឋារចនាសម្ព័ន្ធទូរគមនាគមន៍និង Cloud ឬមជ្ឈមណ្ឌលទិន្នន័យសម្ដៅពង្រឹងគុណភាពនិងប្រសិទ្ធភាពនៃបណ្ដាញតភ្ជាប់ Digital ការចែករំលែកព័ត៌មាននិងការផ្ដល់សេវាទូរគមនាគមន៍ទី4ការកសាងភាពជឿទុកចិត្តលើប្រព័ន្ធ Digital ដែលមានគោលដៅយុទ្ធសាស្ត្រផ្ដោតលើការកសាងភាពជឿទុកចិត្តលើប្រព័ន្ធ Digital តាមរយៈការរៀបចំហេដ្ឋារចនាសម្ព័ន្ធទាំងយន្តការស្ថាប័នសន្តិសុខ Digital និងការលើកកម្ពស់ការយល់ដឹងអំពីសន្តិសុខ Digital ដើម្បីជំរុញការប្រើប្រាស់បច្ចេកវិទ្យា Digital ឲ្យបានទូលំទូលាយនិងទី5គឺការអភិវឌ្ឍបច្ចេកវិទ្យាហិរញ្ញវត្ថុដែលមានគោលដៅយុទ្ធសាស្ត្រផ្ដោតលើការអភិវឌ្ឍបច្ចេកវិទ្យាហិរញ្ញវត្ថុដោយចាប់យកកលានុវត្តភាពនិងទាញយកអត្ថប្រយោជន៍ជាអតិបរមាពីបច្ចេកវិទ្យា Digital ដើម្បីលើកកម្ពស់បរិយាបន្នហិរញ្ញវត្ថុរក្សាស្ថិរភាពវិស័យហិរញ្ញវត្ថុនិងជំនាញនវានុវត្តន៍ហិរញ្ញវត្ថុជំរុញនវានុវត្តន៍ហិរញ្ញវត្ថុតាមរយៈការអនុវត្តគោលនយោបាយអភិវឌ្ឍបច្ចេកវិទ្យាហិរញ្ញវត្ថុកម្ពុជាឆ្នាំ2022-2028